ដែលយើងប្រើចុចមកឆ្វេងឲ្យច្រើនដងដើម្បីយើងបដានបាទចុចមកឆ្វេងខ្សែនេះទាមទារយើងប្រើយើងចុចមកឆ្វេងច្រើនដងបាទដើម្បីចេញជាលក្ខណៈបដានបាទតាមនឹងមកចេញជាលក្ខណៈបដានរួចហើយបើសិនជាបានហើយអញ្ចឹងអ្នកនរគ្នាត្រូវបាទត្រូវបដូរត្រង់កន្លែងនេះ opacity បដូរមក100វិញបាទហើយយើងមើលឃើញច្បាស់អត់បាទអញ្ចឹងច្បាស់ហើយបាទបានច្បាស់ហើយបាទអញ្ចឹងយើងចុច enter មកវិញបាទបន្ទាប់មកចូលដំណាក់កាលមួយទៀតបាទដំណាក់កាលនេះគឺយើងធ្វើការលុបបាទលុបខាងក្រោយនេះដើម្បីកុំឲ្យឃើញក្បាលរបស់សត្វទីទុយបាទបែបនេះអញ្ចឹងដើម្បីលុបអ្នកនរគ្នាត្រូវបញ្ឈរនៅលើ layer បាទសត្វទីទុយបើយើងអាចលុបសត្វទីទុយបានបើសិនជាយើងចង់លុបសត្វស្វាយើងចូលលើ layer ស្វាអញ្ចឹង Photoshop ក៏បែបនេះចូលលើ layer មួយណាបញ្ជាលើ layer មួយណាប្រើប្រាស់លើ layer ហ្នឹងបាទយើងចូលលើ layer សត្វទីទុយតោះមកយើងប្រើ tool មួយគឺ eraser tool បាទចុចមកស្ដាំយក eraser tool ដដែលតែត្រង់នេះអ្នកនរគ្នាត្រូវចុចមកស្ដាំយក soft round បាទយើងត្រូវការ soft round ព្រោះនៅពេលណាដែលយើងលុបវាមិនអាចឃើញស្នាមច្បាស់ទេដោយសារ background បាទដើម្បីមើលទៅឲ្យដូចចូលត្រួតស៊ីគ្នាសាច់តែមួយបាទអញ្ចឹងអ្នកនរគ្នាពង្រីក tool ឲ្យធំបន្តិចមកណាចុចគ្នាបិទហើយយើងចុចអានលេខជាប់បាទយើងប្រើ clone stamp tool បាទសំទោសយើងអត់ប្រើ eraser tool ទេយើងប្រើ clone stamp tool ដើម្បីបដានរត់តែម្ដងបាទចុចលើ clone stamp tool ហើយចុចមកស្ដាំយើងយកsoft round ហើយយើងចុចមកហើយយើងចុចអានឲ្យជាប់បាទចុចអានលើនេះលើ keyboard ឲ្យជាប់ហើយចុចកន្លែងស្អាតដូចដែលយើងបដានចំោះមិញចឹងដូចគ្នាចុចកន្លែងស្អាតឲ្យជាប់ហើយបន្ទាប់មកយើងចាប់ផ្ដើមមកលុបបាទលុបលើកន្លែងដែលជាសត្វក្បាលរបស់សត្វទីទុយបាទលុបឲ្យស្អាតបាទអញ្ចឹងដោយសារយើងយក soft round អញ្ចឹងវាមើលទៅប្រាប់ប្រហែលនឹងខាងក្រោយបាទលុបនេះគឺយើងប្រើលក្ខណៈបដានលុបខាងក្រោយមកបិទលើក្បាលសត្វទីទុយបាទបានបែបនេះឬរាល់បាទអញ្ចឹងចូលដំណាក់កាលមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យរូបភាពដែលយើងបានឃើញនឹងមានភាពច្បាស់បាទជះពីក្រោមមកមានភាពកាន់តែច្បាស់លក្ខណៈ soft light បាទលក្ខណៈ hard light អញ្ចឹងអ្នកនរគ្នាត្រូវ copy បាទ layer 1នេះមួយទៀតដើម្បីឲ្យពន្លឺកាន់តែច្បាស់យើងឃើញច្បាស់អញ្ចឹងអ្នកនរគ្នាត្រូវចូលនៅលើ layer រូបភាពក្បាលស្វាបាទ layer 1ហើយអ្នកនរគ្នាត្រូវចុច control J បាទ control J ដើម្បី copy ឬអ្នកនរគ្នាចុចមកស្ដាំនៅលើ layer ហ្នឹងហើយយកពាក្យថា duplicate layer បានដូចគ្នាអញ្ចឹងយើងមិនបាច់ដូរឈ្មោះទេយើងចុច OK មកបាទអញ្ចឹងយើងបាន layer ថ្មីមួយទៀតបាទអញ្ចឹងអ្នកនរគ្នាត្រូវចូលលើ layer ហ្នឹងហើយអ្នកនរគ្នាត្រូវដូរត្រង់ចំណុចនេះ opacity មក50បាទមកលេខ50ដូរមក50បាទហើយអញ្ចឹងអ្នកនរគ្នាត្រូវដូរកន្លែងlayer នេះបាទយើងអាចបដូរមក highlight បាទអញ្ចឹងយើងឃើញលក្ខណៈច្បាស់មករូបភាពដែលយើងធ្វើឲ្យគឺច្បាស់បាទណាបែបនេះអញ្ចឹងមកដល់ដំណាក់កាលនេះគឺដំណាក់កាលសម្រាប់បាទយើងបានជោគជ័យហើយបាទអញ្ចឹងអ្នកនរគ្នាអាចសាកល្បងបើសិនជាយើងអស់មក100វិញគឺកាន់តែច្បាស់បាទមែនទេបាទអញ្ចឹងយើងអាចយកត្រឹម50 opacity របស់ layer style យើងយក50បាទអញ្ចឹងបានបែបនេះអញ្ចឹងយើងជោគជ័យនៅក្នុងលំហាត់ទី5បាទអរគុណច្រើនយើងនឹង